ឥឡូវដល់ចំណុចដែលខ្ញុំចង់លើកឡើងតកតទៅនឹងផ្លែជ្រូកបន្តិច ចា បាទផ្លែជ្រូកបងបងត្រូវដឹងថាផ្លែជ្រូកវាមានកត្តាប្រហែលចំណុចដែលខ្ញុំនឹងជម្រាបជូនកត្តាជ្រូកដែលសំខាន់ជាងគេហ្នឹងគឺដែលខ្ញុំលើកឲ្យថាត្រួយបាទត្រួយចេញហើយកត្តាមួយទៀតកត្តាអាកាសធាតុយើងនេះគឺវាមានទីប្រែប្រួលខ្លាំងថាយើងក្តៅខ្លាំងអញ្ចឹងបើសិនជាយើងដឹងសភាពក្តៅខ្លាំងដូចដូចបងមួយនៅខាងវិមុតគាត់និយាយគាត់ថាគាត់មើលតាមការព្យាករណ៍របស់អាកាសធាតុបើសិនជាគេផ្សាយថាអាកាសធាតុនឹងក្តៅគាត់ឡើងទឹកបើអាកាសធាតុនឹងធ្លាក់សីតុណ្ហភាពរៀងគេហៅសពាតធ្លាក់ទៀបសពាតឡើងខ្ពស់ហ្នឹងគឺគាត់ធ្វើទឹកទៅតាមហ្នឹងបាទគាត់ឡើងថយ5នាទីលើស5នាទីអីចឹងគាត់ថាឃើញអញ្ចឹងឃើញថាដូចរឿងល្អដែរបាទល្អដែរមានន័យថាយើងគ្រប់គ្រងស្ថានភាពបានហើយអញ្ចឹងបើសិនជាអឺយើងអត់បានគិតអំពីអាកាសធាតុអត់គិតពីកម្ដៅកើនឡើងខ្លាំងស្រាប់តែទឹកយើងនៅតែដាក់នៅក្នុងកំឡុងចំនួនមួយតិចតួចក៏វាបដាលឲ្យជ្រុះដែរបាទបដាលឲ្យជ្រុះដែរយើងអត់ឃើញត្រួយលាស់ទេអត់មានត្រួយលាស់តែតែសោះប៉ុន្តែហេតុអីជាផ្លែហ្នឹងវាជ្រុះបាទវាអាចបដាលមកពីអាកាសធាតុក្តៅខ្លាំងយើងគិតថាមិនបើវាទៅមកជ្រុះថ្ងៃហ្នឹងវាទៅទៅដល់ពេលកំណត់ដែលយើងអត់បានបំពេញតម្រូវការទឹករបស់វាវាមិនបានប្រាប់យើងទេតែវាចាប់ដើមខ្សោះទឹកហ្នឹងមួយសប្តាហ៍អីទៅហើយវាមិនមែនទៅមកខ្សោះថ្ងៃហ្នឹងទេបាទវាខ្សោះ4 5ថ្ងៃមុនរួចទៅហើយម្ដងថ្ងៃហ្នឹងគឺជាពេលវេលាចុងក្រោយដែលវាត្រូវជំរុះហើយបាទអញ្ចឹងយើងត្រូវមើលដែរមើលស្ថានភាពអាកាសធាតុរបស់យើងដែរថាតើស្ថានភាពអាកាសធាតុក្តៅខ្លាំងបើសិនថ្ងៃហ្នឹងក្តៅខ្លាំងថ្ងៃហ្នឹងក្តៅខ្លាំងយើងមើលមិនស្រួលយើងស្អែកយើងដាក់ទឹកឲ្យរៀងលើសបន្តិចទៅបាទតទៅពេលដល់មកថ្ងៃហ្នឹងស្អែកឡើងរៀងត្រជាក់មានអារម្មណ៍មួយថាមេឃរៀងសន្ទុំរៀងត្រជាក់យើងអាចដាក់មកធម្មតាវិញបងបាទអញ្ចឹងវាយើងពិនិត្យមើលជាក់ស្ដែងអានេះយើងសិក្សានៅក្នុងតំបន់របស់យើងសិក្សានៅតាមទីតាំងចការរបស់យើងទៅតើយើងមិនបាច់ចាំមើលអីច្រើនទេយើងមើលតែក្បាលវិលក្បាលសាច់ក៏បានដែរព្រោះខ្ញុំជឿថាបងបងមិនអាចដាក់ពីរស្មើទៅបីពីរស្មើក៏វាមានអាដើមតយោនេះក៏វាវិលខ្ញាល់វិលខ្លាំងឬក៏វាមានជ្រាបទឹកជ្រាបអីលិចបន្ថែមទៀតទៅបាទអាចុងនោះវាមានពេលខ្លះស្ទះយោស្ទះអីទៅបាទអញ្ចឹងយើងផ្ចប់ដើមពិនិត្យមើលជាក់ស្ដែងសម្រាប់តរិនមជ្ឈការលកឹកណាមិនមានមួយដើមណាមួយឬក៏ភាគរយណាមួយវានឹងមិនមានជ្រុះតតែសោះបាទវាអត់ជ្រុះតតែសោះហើយសួរថាហេតុផលអីបានវាមិនជ្រុះអញ្ចឹងយើងចាប់ដើមតាមដានដើមនោះថាវាហេតុផលអីវាអាចទេអាចថាដើមគេស្រោចទឹករៀងច្រើនជាងគេឬក៏អាចវាចុកក្នុងគេវាទៅរៀងក្លុកតម្រាំទៅទឹកហូរអស់អាគេបិទយូរហើយវាទៅតែអស់ទឹកដល់ពេលក្រោយគេក៏យើងសិក្សាពីវាយល់ពីវាដែរលើសទឹកខ្វះទឹកវាអាចបង្ហាញឃើញនៅពេលដែលយើងតាមដានវាហ្នឹងហើយព្រោះក្នុងមជ្ឈការយើងប្រៀបធៀបហ្នឹងព្រោះយើងមាន100ដើមមាន50ដើមអញ្ចឹងវាមិនមែនជ្រុះស្មើគ្នាមិនមែនដើមនេះជ្រុះ5អានោះ5 5 5 5ទាំងអស់ទេវាអាចដើមនោះជ្រុះ5តែដើមនោះអត់ជ្រុះសោះអផ្លែច្រើនដូចគ្នាអញ្ចឹងយើងអាចសិក្សាព្យាយាមស្វែងយល់មើលព្រោះជីដាក់ដូចគ្នាថ្នាំបាញ់ដូចគ្នាបាទតែអ្វីដែលយើងត្រូវតាមដានសំខាន់គឺទឹកប្រៀបធៀបទឹកជៀសវាងកុំឲ្យយើងធ្វើខុសទឹកវាអាចមានបញ្ហាជ្រុះជ្រុះអញ្ចឹងយើងតាមដានបដាបដាមើលបដាបដាហើយចំពោះការលូតលាស់ដូចគ្នាដែរចំពោះក៏យើងមើលដែរហើយចំនួនផ្លែបើយើងនិយាយរឿងចំនួនផ្លែខ្ញុំក៏សង្កេតឃើញដែរក្នុងចការរបស់ខ្ញុំខ្ញុំក៏មានដែរខ្ញុំមិនមែនថាខ្ញុំនឹងប្រាស់ទេខ្ញុំក៏ចេះលោភដែរបាទខ្ញុំលោភមកមួយចកោមហ្នឹងនៅ4 5 6ខ្ញុំដូចខ្ញុំថតផ្ញើជូន6នៅទៅ6ក៏មានដែរមួយចកោមបងប្អូនបាទអញ្ចឹងមួយមែក7 8ក៏មានដែរអាហ្នឹងម្ចាស់ផងបាទជាហេតុផលអីដោយសារយើងមើលទៅវាដូចល្អដែរដំណើរការល្អដែរលូតលាស់ល្អដែរ ប៉ុន្តែបើយើងប្រៀបធៀបអា7 8ហ្នឹងឯង5 6ហ្នឹងទៅជាមួយនឹងអាមួយតែឯងឬក៏មួយមែកគេមានតែ2វាធំវាលូតលាស់លឿនអានោះឡើងដល់2គីឡូអាឯងនឹងទៅ1គីឡូហ្នឹងបាទអញ្ចឹងក៏វាមានសភាពអាចនឹងឈូដែរមែកវាតត្រង់បានវាមិនអីទេតែក្នុងករណីដែលមែកហ្នឹងវាត្រង់លែងជាប់ក៏វាជំរុះចោលខ្លះដែរបាទវាជំរុះចោលដើម្បីបន្តជីវិតទៅមុខទៀតបាទតរ៉េនវាមានអត្តចរិតមួយមុននឹងងាប់បាទមុននឹងអឺស្លាប់វាប្រឡែងកូនចោលអស់វាប្រឡែងវាមិនឲ្យកូនងាប់ជាមួយវាបានប្រឡែងឲ្យដល់ដីក៏វាប្រឡែងនៃការលែងឲ្យមានការលូតលាស់បាទប្រឡែងហើយចឹងវាសម្រាប់កូនវាមុនបាទហើយបានវាសម្រាប់តាមសម្រាប់ខ្លួនតាមក្រោយវាសុកចិត្តថាធ្វើម៉េចបើសិនជាវាជ្រុះអស់ឲ្យវារស់សិនបាទយើងមិនមែនថាយើងចេះភាសាតរ៉េនទេវាដំណើរការហ្នឹងវាអញ្ចឹងអញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្នในការទុកផ្លែហ្នឹងហើយដូចបងបងប្រុសដែលស្និទ្ធស្នាលហ្នឹងគាត់ថាគាត់ទុកច្រើនឥឡូវនៅសល់ព្រួយនៅសល់តែ40អីទេជ្រុះអស់ហើយគាត់ទុកដល់60គាត់ថាជ្រុះអស់20ហើយសល់40បាទតែគាត់នៅទូចចំនួនមួយច្រើនដែរបាទប៉ុន្តែបើសិនជាមកដល់ពេលនេះគាត់ធ្វើតាមការជម្រាបជូនរបស់ខ្ញុំហើយដូចជាមានអ្នកណាមួយទៅឲ្យយោបល់គាត់ថែមទៀតនោះត្រូវទៅតាមអ្វីដែលខ្ញុំជម្រាបជូនហ្នឹងគាត់អាចនៅទាំង40នោះទៀតបាទហើយតរ៉េននៅខុសតែមួយថ្ងៃទេបងហើយគាត់នៅសល់តែ4 5ថ្ងៃទៀត70ថ្ងៃហើយបាទបើចូល70ថ្ងៃហើយក៏យើងអស់សូវបារម្ភដែរព្រោះពេលវេលាហ្នឹងវាជាពេលវេលាដែលពិតប្រាកដមិនមិនមិនលេងសើចទេអាយុដល់ប៉ុណ្ណោះហើយគឺត្រីសង្ឃឹមរបស់យើងហ្នឹងវាកាន់តែខ្ពស់ហើយវាទៅដល់គេហៅថាស្ទើរតែដល់ច្រាំងទៅហើយបាទតែក៏គាត់ជម្រាបមកថាគាត់លើកមកថាអាណាដែលនៅចុងចុងរឿងខ្ពស់ខ្ពស់តែឯងតែឯងមែកមួយមែកមួយនោះអានោះវាធំលឿនបាទ2គីឡូ1គីឡូជាងអីដែរហើយគីឡូ1គីឡូ8ខាំអីចឹងណាគាត់ស្មានមើលតែបើសិនតែនៅក្រោមនៅស្អីស្កាសហ្នឹងគឺមិនសូវជាធំទេលូតលាស់ឲ្យយឺតបាទវាជារឿងតែត្រឹមត្រូវដោយសារវាច្រើនបាទកូនច្រើនកូនច្រើនណាហាមានតែមួយចានយើងចែកគ្នាហូបវាមិនគ្រប់ទេបាទអញ្ចឹងយើងត្រូវតែតបតែងទៅមើលទៅថាតើអឺមួយណាដែលគួរទុកមួយណាដែលមិនគួរទុកយើងចាប់ដើមសម្បត្តិមកគាត់មកដល់ឥឡូវនេះលែងហ៊ានកាត់បណ្ដោយដល់ឃើញជ្រូកពេកលែងហ៊ានកាត់ហើយបាទហើយបើសិនជាអត់ជ្រូកអាហ្នឹងនៅរៀងហ៊ានលូកដៃកាត់ខ្លះតែមកដល់វគ្គដែលថាជ្រូកច្រើនហើយទេកាត់កាត់កាត់ទៅខ្លះអត់កាត់ហ្នឹងចែកឡើងជ្រូកអស់បណ្ដោយបាទអញ្ចឹងហើយតែគិតលែងចេញហើយដល់ទៅខាងណាមកខាងណីបាទហើយទូកដាទលេហ្នឹងមិនពិបាកមើលទេក្តាប់តរ៉េនវាមិនដែលជ្រុះអាធំជាងគេទេបាទគឺវាជ្រុះអាតូចជាងគេហើយតូចជាងគេរៀងបើយើងនិយាយថារៀងស្អាតវាស្អាតដែរតែវាស្អាតមិនដល់អស់គេនៅលើដើមមានន័យថាវាអន់ជាងគេវាអន់មកចប់អន់ទាំងរូបរាងអន់ទាំងការលូតលាស់អាងជ្រុះហើយជ្រុះហើយវាអត់នៅទេមែកបើមែកហ្នឹងបើសិនជាមាន2ផ្លែមួយទូចមួយធំ100% ឲ្យអត់អាចប្រកែកបានត្រូវតែជ្រុះអាទូចបើវាជ្រុះវាមិនអាចជ្រុះអាធំមុនទេបាទអញ្ចឹងវាត្រូវតែជ្រុះអាទូចអញ្ចឹងក្នុងតួដើមមួយទាំងមូលអាណាតូចតូចអាណារៀងលូតលាស់រៀងខ្សោយគេក្នុងចំណោមហ្នឹងគឺវាតម្លាក់ខ្លួនមកដឹបដឹបមកបាទអាធំធំហ្នឹងក៏វាលូតលាស់បន្តទៅមុខទៀតវាចេះទៅទៅមុខហើយចេះតែរីកទៅធំទៅធំទៅបើអាក្នុងចំណោមអាធំធំហ្នឹងស្រាប់តែមានអាណាមួយហ្នឹងវាស្ពឹកជាងគេទៀតវាជ្រុះអាហ្នឹងទៀតអាគេនោះគេចេះតែទៅមុខហើយចង់និយាយថាវាជំរុះរកអ្នកដែលមានសមត្ថភាពខ្លាំងនៅរហូតដល់ទៅបាទព្រោះអឺជាក់ស្ដែងវាបែបហ្នឹងវាត្រូវតែអញ្ចឹងវាត្រូវតែជ្រុះអញ្ចឹងហើយបើសិនជាយើងមិនឲ្យវាជ្រុះអត់បានវាត្រូវតែជ្រុះហើយមួយទៀតតកតទៅនឹងនិយាយរឿងជ្រុះជ្រុះនឹកឃើញទៅដល់បងបងដែលចងមែកចងផ្លែខ្ញុំមិនមិនមិនចង់លូកលាន់ទេតកតទៅនឹងការចងផ្លែប៉ុន្តែចង់ជម្រាបជាជាយោបល់បងបងចងផ្លែកុំគិតរឿងចងផ្លែនឹងលឿនពេក ផ្លែបងបងទៅ1គីឡូឲ្យបងបងយកខ្សែប៉ៃទៅស្រាក់បងបងដឹងអត់ថាពេលដែលវាធំនោះវាធំដោយវិធីណាបើសិនជាខ្សែប៉ៃទៅរូបរឹតវាហើយវាទៅខ្វៀនតងខ្វៀនខ្វេខូចផ្លែអស់បាទខូចតងអញ្ចឹងយើងអត់ត្រូវចងវាពេលហ្នឹងទេពេលវេលាដែលបងគួរចងចងនៅពេលផ្លែអាយុ100ថ្ងៃឡើងចងចោះចាប់ពី100ថ្ងៃឡើងការលូតលាស់របស់វានឹងចាប់ដើមលែងទៅមុខហើយគឺវាដល់ពេលដែលវាបន្ទុំខ្លួនហើយនៅពេលដែលវាចាប់ដើមញាត់សាច់ឯងចង់និយាយថាបន្ទាប់ពីដាក់សាច់ពេលហ្នឹងញាត់រាល់ចន្លោះប្រហោងដែលមានគឺវាញាត់ឲ្យពេញទាំងអស់អញ្ចឹងណាអញ្ចឹងពេលហ្នឹងគឺការរីកលូតលាស់ឲ្យធំវាលែងធំឲ្យដូចមនុស្សយើងអញ្ចឹងបើយើងវ័យចូលដល់25ឆ្នាំហើយគេលែងឲ្យប្រើថ្នាំបន្លូតកម្ពស់អីទៀតហើយគឺវាត្រឹងប៉ុណ្ណឹងហើយអញ្ចឹងវាត្រឹងប៉ុណ្ណឹងយើងអាចចងបានហើយបាទផ្លែវាត្រឹងហើយវាចងបានគាត់តែវារីកកប៉ោងដូចខ្លះទៅតែបើថាតងវាក៏លែងរូបវែងផ្លែវាក៏លែងរូបវែងមកទៀតដែរគឺវាចាប់ដើមរីកមៀតបាទអញ្ចឹងយើងអាចចងហើយបងបងត្រូវគិតអំពីបញ្ហាហានិភ័យនៃការចងបើចំពោះខ្ញុំខ្ញុំអត់ចងផ្លែទេខ្ញុំចងមែកខ្ញុំប្រតាក់មែកជាមួយនឹងដើមហេតុផលអីបានជាចងមែកជាមួយនឹងដើមមែកធម្មតាវារែកផ្លែ4 5ផ្លែទៅធ្ងន់ដែរអញ្ចឹងយើងចងមែកប្រតាក់ខ្សែគូមកដូចខ្ញុំបាញ់ចូលគ្រប់អញ្ចឹងចងមែកជារឿងដែលល្អបាទហើយចំពោះបងបងជាមួយយើងយើងវិភាគថាបើសិនជាបងបងចងផ្លែជាមួយនឹងមែកដែលយើងមិនបានចងមែកជាមួយអីផ្សេងតែគ្រាន់តែចងផ្លែជាមួយនឹងមែកនៅពេលដែលខ្យល់កន្ត្រាក់វាត្រូវចូលមកវាខ្យល់បុកមកបើសិនជាមែកនឹងវាត្រូវត្រង់អត់បានវាត្រូវទម្លាក់ផ្លែមានន័យថាវាត្រូវយ៉ាស់ផ្លែទៅហើយចាយ៉ាស់ខ្វោកធ្លាក់ផ្លែទៅហើយតែបើសិនជាយើងចងមែកនឹងផ្លែនឹងជាមួយនឹងមែកជាប់នឹងមែកផ្លែនឹងបានដូចថា10ចឹងមែកនឹងធំផ្លែ10អញ្ចឹងយើងចងផ្លែជាមួយមែកទាំងអស់ស្រាប់តែដល់វគ្គខ្យល់ព្យុះមកវាត្រូវជំរុះដើម្បីឲ្យបាក់មែកដល់វាជំរុះអត់ទៅផងវាតាក់ខ្សែប៉ៃអញ្ចឹងវាអាយ៉ាស់ទាំងមែកទាំងមកត្មងដល់វាបានជំរុះត្រឹម4 5ផ្លែទៅមែកហ្នឹងវានៅរស់ពួកមែកហ្នឹងវានៅតទល់ជាមួយខ្យល់ព្យុះបានចុះបើសិនជាលេស្រាប់តែខ្សែប៉ៃហ្នឹងអត់ឲ្យវាជំរុះផងវាត្រូវដាច់តងវាដាច់អត់រួចផងដោយសារខ្សែប៉ៃទុកអញ្ចឹងទម្ងន់មែកហ្នឹងយកចុះយកឡើងអាយ៉ាស់ទាំងមែកហ្នឹងទៅត្មងបាទខ្ញុំឧទាហរណ៍ថាយើងស្លៀកខោកបយពាក់អាវកបយស្រាប់តែលិចទូកយើងមិនធាក់ខោកបយធាក់អាវកបយនឹងចេញចូលស្រាប់តែគេរូតឡើងជាប់រួចខូចរូតទៀតហើយខ្សែក្រវ៉ាត់ហ្នឹងគេចាក់សោអត់ឲ្យស្រែកបានទៀតវាងាប់ហ្នឹងហើយទៅទាំងអស់ហ្នឹងខោហ្នឹងវាបើកទៅត្មងចូលបានធាក់អាខោកបយធាក់អាវនឹងចេញអស់ទៅនៅតែខ្លួនអាហ្នឹងហួសបាទហួសអញ្ចឹងដូចគ្នាដូចខ្ញុំជម្រាបជូននេះប្រៀបធៀបជាមួយនឹងមែកតរ៉េនហ្នឹងកាលណាយើងចងបើសិនជាចេះចងក៏ចងចោះតែយើងមានការស្រាក់មែកហ្នឹងជាមួយនឹងដើមផងតែបើខ្ញុំនៅតែប្រកាន់អឺទម្លាប់របស់ខ្ញុំអញ្ចឹងថាខ្ញុំមិនចងផ្លែជាមួយនឹងមែកទេបាទដោយសារខ្ញុំយល់ថាធ្វើរបៀបនេះធ្វើឲ្យផ្លែយើងវាទៅខ្វេតងឬក៏វាអាចទៅជាកាច់តងបាក់នៅពេលដែលវាធំទៅធំទៅបាទអញ្ចឹងកន្លែងហ្នឹងគឺមិនទម្លាប់ទេព្រោះបងបងចងទៅល្អអូខេបងចងចោះអត់ជាទៅបកែទៅបណ្ដាំងទៅតវាយទេបាទអញ្ចឹងបើចងចាប់ពី100ថ្ងៃឡើងទៅទៅរាប់ទៅរាប់ពីថ្ងៃនេះទៅរាប់ពីថ្ងៃផ្ការីកទៅរហូតដល់100ថ្ងៃផ្លែវាអស់ការរីកលូតលាស់ហើយអញ្ចឹងយើងចងទោះបីវារីកក៏វានៅរីកតិចតួចតែបើវ័យទៅបើបាន70ថ្ងៃវ័យទៅបាន80ថ្ងៃ60ថ្ងៃហ្នឹងគឺកំពុងតែរីកមៀតលឿនមែនតើពីមួយថ្ងៃទៅមួយថ្ងៃគឺរីកលឿនយើងមើលយើងនិយាយរួមទៅរាល់ថ្ងៃក៏យើងមើលដឹងដែរបាទមួយថ្ងៃផ្លែតិចមួយថ្ងៃផ្លែតិចគឺផ្លែរាល់ថ្ងៃអញ្ចឹងដំណើរការលូតលាស់ហ្នឹងមានន័យថាវាបង្ហាញឲ្យយើងថា លឿនដាក់សាច់លឿនដោយសារអីពេលវេលាដែលរីកលូតលាស់លឿនខ្លាំងហ្នឹងគឺជាចាប់ពីអាយុ50ថ្ងៃឡើងពី50ថ្ងៃរហូតដល់100ថ្ងៃនេះជាពេលវេលាដែលកំពុងតែលូតលាស់ខ្លាំងបាទលូតលាស់ខ្លាំងលូតលាស់លឿនអញ្ចឹងបើសិនជាការលូតលាស់លឿនហ្នឹងវាកំពុងតែលូតលាស់យើងទៅចងវាអត់ល្អទេចងទៅខូចទម្រង់ផ្លែបាទហើយដំណាក់កាលនៃការលូតលាស់លឿននោះទៀតបើសិនជាក្នុងករណីដែលយើងប្រហែសប្រហោងសភាពចេញត្រួយចេញអីហ្នឹងគឺទាញក៏លឿនដែរទាញក៏លឿនដែរបាទធ្វើឲ្យផ្លែនោះទៅជាវាចទៅជាកងឡង់ខ្វេអីហ្នឹងគឺជាហេតុផលដោយសារមានដំណើរការនៃការលូតលាស់ត្រួយមកដែរបាទអញ្ចឹងនិយាយដែរបើនិយាយរួមទៅជុំវិញបញ្ហាតារ៉េនដូចជាមិនមានអីប្លែកមិនមានអីថ្មីទេគាត់ថាមួយចំណុចដែលខ្ញុំលើកឡើងហ្នឹងវាមានបន្ថែមតិចតិចតកតងទៅនឹងការធ្វើរបស់ខ្ញុំតកតងទៅនឹងបទពិសោធន៍បាទខ្ញុំបើមានបទពិសោធន៍ល្អៗមកហើយខ្ញុំមិនសូវជាអ្នកដែលទុកសម្រាប់អនុវត្តតំណែងឯងទេខ្ញុំតែមានការចែកម្លែកជូនបាទចែកម្លែកជូនព្រោះដោយសារចង់ឲ្យបងយល់ដឹងថាតើការអនុវត្តរបស់ខ្ញុំហ្នឹងដែលជោគជ័យហ្នឹងតើវាបងយកទៅអនុវត្តទៅវាជោគជ័យដូចខ្ញុំដែរមួយយ៉ាងណាប៉ុន្តែខ្ញុំជឿថាយ៉ាងអន់ណាស់ក៏បាន70 80%ប្រៀបធៀបជាមួយនឹងខ្ញុំដែរបាទចាអូខេ